គឺកាពះលៀកកាពះលៀកពោះវៀនកាត់គេវាចុកវាចុកអត់ទ្រាំមកបានទេចុកឡើងរៀលហ្មងណាវាដូចវាចេះចោលចោលអញ្ចឹងណាវាអត់លេងមួយអាឈឺទីនោះទៅហ្នឹងហើយកំរងនោមផងអងកាពះពោះវៀនកាត់គេចានិយាយចឹងកាពះមិញណោកាត់ទីអូបាក់ចោលផងចុកផងអាសត្វអសល់អាសត្វអសល់បែរទៅនោះបបាក់បែរទៅនោះបបាក់បែរទៅនោះបាក់ចុកយកខ្នើយកលបលៃនឹងខ្លែងមែនប៉ុន្តែមានថាអរជាតែពេលតេងទៅប៉ិនប្រកាសថាគាត់មែនលេទៅធូលេទៅធូលេទៅធូរហូតជាទៅឥឡូវអូនឯងមើលចាប៉ិនមែនចង់មិញថាដូចរូបរាងរៀងប្រែប្រួលដែរអឺហើយនិយាយរឿងក្បាលពោះទៀតកម្មក្បាលពោះមានធំណាឥឡូវស្រកអលីងហើយមើលមិននេះស្រកអលីងណាចាអកឡោបាត់ជើងបាត់ក្លោចុះទៀតហើយបកែមកក្នុងពោះអត់មានកើតអីទីទេអត់មានឈឺអីចុះកន្លែងណាគាត់ឈឺកន្លែងណាគាត់ឈឺអត់ទាំងអស់អត់មានឈឺអីទាំងអស់អញ្ចឹងក្បះរវាងក៏ក៏បាត់ដែរបាត់ទាំងអស់ដែរអត់មានឈឺអីទីទេពួកគេដេកស្រួលអត់អីទេយូរមិនទៅភ្លឺមិនភ្លៀងហោះទៅភ្លឺចុះដូចជាការញ៉ាំហើយនឹងការបន្តបងមិនដែរអត់អីអូនអត់អីទេអញ្ចឹងបន្តបងស្រួលធម្មតាចាប្រាស់ជាបានកន្លះប៉ុងមីធូធូបានបានជារយធូបានទាំងអស់បាត់មានអីផងចេញកញ្ចក់ក៏ធម្មតាដែរអីដែរពេលព្រោះដំបងនេះធ្វើຕົកអីដែរអត់មិនបងរៀងសើសើវល់មកដែររៀងសើសើវល់មកតែបានដល់ហើយជារយៈពេល5ថ្ងៃអត់ធ្វើຕົកវិញហ្នឹងហើយក៏ទៅធូធូធូរហូតពេលព្រឹក2គ្រាប់ពេលល្ងាច2គ្រាប់ពេលថ្ងៃណាច្រឡំមាន2គ្រាប់4គ្រាប់ហ្នឹងឯងមើលមិញស្គាល់ផលិតផលតាមណាដែរតាមទូរស័ព្ទពួកខ្ញុំមើលគេគេលេខបកាយស័ក្តិសិទ្ធិពិតមែនហើយខ្ញុំតាមនឹងដែរដល់តាមនឹងខ្ញុំមើលទៅពិតមែនរបស់មុនពេលចូលគេឆ្ងាយទៀតហើយ2 4 5 6 7 8 9គ្រាប់គូស៊ីស្តុកថ្មីដុល្លារថ្មីនៅតែបន្តការចុះតម្លៃជូនបងប្អូនតដែរណាអញ្ចឹងតាម feedback បងប្អូនស្ដាប់ចាឲ្យរយៈពេលដែលលក់8ឆ្នាំធានាជូនគុណភាពគូស៊ីគឺពិតជាឲ្យបងប្អូនជាពីជំងឺដុំគីសឬដុំបានជាក្បាលជាប្រចាំតោះរិងរៃចាជាផ្សេងម៉ាម៉ាក់ឆ្លងតលេហើយកុំភ័យអត់ចេះឈឺចង្កេះទេចាឬដុំបានដឹងតែជាតែម្ដងសាលបងទាំងអស់គ្នាធានាជូនសាក់តាមកំប៉ុងក៏ឃើញផលដែរតែបងប្អូនចង់ចំណេញយកជុតធំចំណេញជាងធូរថ្លៃបងប្អូនណា